ไปสกาวเตอร์มาเคท 320D2 កំពុងតែកាយដីឡានបែន5តោនបាទហើយខាងនោះវិញគឺ excavator 56គ្រឿងមានអពលកូនឈុកផងដែរធ្វើការកាយដីបោះដីលើកទំនប់ហើយស្បោដោយផុកហើយគេហិកហុកThank you.
ស្កាច្រើនគ្រឿងបោះដីឡើងក្រៅមកលើបោះដីឡើងនេះអុលគុំសុដេសា D61PX រញ៉ៃខ្លាំងបុលនេះតូចរុញដីតែខ្លាំងមិនមកណាដីសិតផុកកាលានេះអត់ជាប់មកប្រយលឿនខ្លាំងD20A តូចតែខ្លាំង